ឲ្យយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាស្លាប់7នាក់ក្នុងរបួស13នាក់ក្នុងគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសថ្ងៃទី5ខែឧសភាបាទម្សិលមិញទេបាទនៅថ្ងៃទី5ខែឧសភាឆ្នាំ2019ម្សិលមិញនេះមានករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសកើតឡើងចំនួន13លើកយប់9លើកបាទអញ្ចឹងបានន័យថាថ្ងៃហ្នឹងគឺថ្ងៃ4លើកហើយអញ្ចឹងណាបណ្ដាលឲ្យមានមនុស្សស្លាប់7នាក់បាទមានថាស្រីនោះ2នាក់បាទរបួសស្រាល4នាក់ស្រីម្នាក់ហើយរបួសធ្ងន់9នាក់នោះស្រីសុទ្ធមកបាទនេះបើតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការនគរបាលជាតិរបាយការណ៍ដែលបន្តថានៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ទាំង3លើកនេះបណ្ដាលឲ្យខូចខាតម៉ូតូចំនួន10គ្រឿងរថយន្ត10គ្រឿងរថយន្តធំធំ4គ្រឿងយានយន្តផ្សេងផ្សេង1គ្រឿងនិងថ្មើរជើង3នាក់ហើយមូលហេតុដែលបណ្ដាលឲ្យកើតមាននឹងយើងដឹងហើយគឺវាដដែលទេកតាលើសម្ភារៈគ្រោះថ្នាក់បាទមានល្បឿនលឿនមិនគ្រប់សិទ្ធអធិភាពនៃការធ្វើចរាចរឆ្លងកាត់ទៅពីបាទមិនគ្រប់សិទ្ធនឹងគឺបង្កឲ្យគ្រោះថ្នាក់ហើយមិនប្រកាន់ស្ដាំបាទបានន័យថាមិនទទួលខុសត្រូវទៅលើផ្លូវរបស់ខ្លួនទេទៅបើកបំពានទៅលើផ្លូវរបស់គេធ្វើឲ្យគ្រោះថ្នាក់ហើយធ្វើឲ្យមានបញ្ហាដល់ផ្លូវរបស់គេដែលផ្លូវត្រូវទៀតហើយបើកបត់ឆ្វេងបត់ស្ដាំចេញហួសប្រមាណនោះគឺមិនដែលចេះគិតគេហៅថារបស់ទំនើបបាទអានឹងកតាសម្ភារៈបាទហើយនឹងកតាមនុស្សអឺអាយហ៊ានប៉ះហាញមើលបាទនៅពេលដែលប៉ះនោះគឺបាទចំណោលបាទចំណោលនៃលបឿនយានយន្តម៉ាំងព្រោះមិនប៉ះដើរគ្នាគាត់ប៉ះទៅកលែងខ្លួនតិចតួចណាប៉ះលបឿនចំណោលនៃរថយន្តបាទហើយនឹងម៉ូតូវាអត់មានអីត្រូវស្រាលទេបាទវូតែកបាទហើយក្នុងរបាយការណ៍រយៈពេល5ថ្ងៃបាទចាប់ពីថ្ងៃ1រហូតដល់ថ្ងៃ6បាទខែឧសភាឆ្នាំ2019នេះមានករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសកើតឡើង61លើកបាទមួយថ្ងៃ10លើកបាទ5ថ្ងៃបាទ5ថ្ងៃជាង10លើកបាទបណ្ដាលឲ្យមនុស្សស្លាប់28នាក់អូរបួសធ្ងន់57នាក់ស្រាល20នាក់ឃើញទេ57អ្នកគាត់របួសធ្ងន់នោះសូមបងប្អូនគិតមើលថាយ៉ាងម៉េចត្រូវមានអ្នកនៅកម្ដលនៅមន្ទីរពេទ្យហើយចំណាយលុយទៅមកសាំងហូបអាហារគឺសពគ្រប់បាទហើយ28អ្នកបានស្លាប់រយៈពេលតែ5ថ្ងៃឯងយើងគិតមើលក្នុងមួយថ្ងៃស្លាប់ប្រមាណបាទ7អ្នកណាជា7 8ណាបាទអញ្ចឹងយើងត្រូវដឹងថាអ្វីដែលគូគិតឡើងវិញបងប្អូនជីវរដ្ឋបាទដូចយើងនិយាយហើយនិយាយទៀតច្រំដែរអញ្ចឹងគឺអត់ធុញទេបាទត្រូវនិយាយច្រំដែរអញ្ចឹងព្រោះប្រជាពលរដ្ឋយើងក៏ចំណេះដឹងច្រំដែរដែរអ្នកខ្លះនៅតែជ្រើចរិតអញ្ចឹងហើយហ៊ានប៉ះអញមើលបាទហើយខ្លាំងអញបោះសោអឺរឿងវាអញ្ចឹងហើយសួរថាអស់លោកអីសម្ភារៈទំនើបអូឡានអញថ្មីហើយហ៊ានប៉ះអញមើលហើយខ្លួនឯងបើកលបឿនលឿនវូទៅអញបោះអញទំនើបអញគេឲ្យដាក់នេះ360អញបើកតែ180មិនទាន់អស់ហ្នឹងឡើងបើកតែ90ហ្នឹងក្នុងក្រុងមានអីតាក់បាទដល់ទាំងបោះសោគេយកលុយយកឡានទៅហើយយកលុយមកបាទដល់តែពេលអនុថាអញងាប់ហើយមានលុយណាសងបាទអញ្ចឹងបងប្អូនត្រូវគិតឡើងវិញហើយគិតហើយគិតទៀតថាបើកបរយានយន្តគ្រប់ប្រភេទបាទត្រូវគណិតដែលសំខាន់នោះគឺត្រូវគោរពច្បាប់ចរាចរណ៍ប្រើប្រាស់លបឿនបាទឲ្យកំណត់នៅក្នុងទីប្រជុំជនបាទពី25ទៅ30ទៅ40បានហើយបាទកំលឿនសឹមសឹមបាទអញ្ចឹងការបើកបរបងប្អូនមានការប្រុងប្រយ័ត្ននេះធ្វើឲ្យបងប្អូនបានសុខអ្នកដែលបើកបរក្នុងថាយកផ្លូវធ្វើជាចរាចរណ៍រាល់ថ្ងៃនឹងបានសុខដូចគ្នាហើយចំពោះដែលយើងតែងតែនិយាយហើយនិយាយទៀតថារឿងសម្ភារៈបាទរឿងកំណត់បាទគួរពិចារណានោះគឺកុំយកកំណត់បាទកោកាចអាងខ្នាក់អាងខ្នងអាងខ្លួនជាមន្ត្រីអាងខ្លួនជាអង្គរៈឬគេហៅថាជំនាន់មុនគេហៅថាមនុស្សដែលប្រភេទអន់នេះណាមិននិយាយទូទៅទៅទេនិយាយមនុស្សមួយចំនួនតូចគេហៅថាឆ្កែបំរើបាទជាន់បើកវូអញអង្គរៈឯងដំអញប្រញាប់ញាប់ទៅយកមេឯងណាអើបើឯងប្រញាប់មិនងាប់ទៅវាយប់ទៅចាំបាច់មកស្មើនឹងប្រញាប់ស្អីបាទគ្មានប្រញាប់ឯណាទៅសង្គ្រោះជាតិណាភ្លាមបាទជាតិគេសង្គ្រោះហើយហ្នឹងគាត់ទៅធ្វើការយឺតស្ទះចរាចរណ៍វាត្រូវតែមានលំដាប់របស់វាកុំទៅបើកបច្ច្រាស់បាទ
chắc cái nào bao nhiêu chắc cứ cái hơi thật chứ mà nó thao tiếp là không sống cố mấy và chúng ta dương đăng và hay ở quay đại dương dưới ở khăn tiên nó từ lưu thân đất nôm luôn anh to miền mình tây nó có ba và miền mình tây dưới cha mình tây cốc hết bẹp con và hay lan thì ca dây dây nó cứ tây cổ rút cho bắp trả cho và lực lên là lan sren pro quạt đất nạ đất nôm thông thông nạ đất nôm đã miền kết vô thông thông đã trâu tái thưa đồng ná ở bàn lươn là toàn bề và lìa và tam cô ca nốt kỳ thơ miền lan sẽ đất nôm hơi kỳ bạch chắc mình khâu tế để sao miền mặt cách thưa giả cho bật lâu bạc lâu ở hơi và có bàn tay dương dây bì mình trai đi ca lan mình trai đi ca thoa mặt đa cả đây mình trai thân nàng ở đây để bao lưu đoàn lâu thoa mặt đa để miền giải thả lan om lan ấy nốt một tô om một tô ấy nốt cứ thử thưa giả cho đôi kia